បងប្អូនថ្ងៃនេះខ្ញុំប្រាប់ពីរបៀបនៃការឆែកមើលកូដកំហួចរបស់ប្រភេទម៉ូតូ Honda ណាប្រភេទម៉ូតូ Honda ដែលមានឌុយ scan ប្រភេទនេះដែលយើងហៅថាឌុយ scan ស៊េរីថ្មីដែលឌុយ scan ស៊េរីថ្មីគឺវាមានរូបរាងបែបនេះអានេះថ្ងៃនេះខ្ញុំមកប្រាប់ពីរបៀបឆែកកូដកំហួចនៃម៉ូតូ Honda ដែលមានឌុយ scan ក្រហមបែបនេះធំដែលវាបំពាក់ទៅលើដូចជាពួកអាវេវប្រើ Big នេះអាវេវ021ប្រើ Big ជាមួយអាសង់ Dream 023 Scoopy Click PCX ADV ស៊េរីឆ្នាំ2023 24នេះគឺវាប្រើប្រភេទឌុយប្រភេទនេះអឺថ្ងៃនេះខ្ញុំប្រាប់ពីរបៀបនៃការឆែកមើលកូដកំហួចដែលយើងប្រើប្រាស់ឌុយ scan ដៃឌុយទិន្នន័យ scan ដៃតើយើងឆែកកូដកំហួចតាមរបៀបណាជាហ៊ានដំបូងយើងត្រូវបិទសសិនមកបិទសឲ្យដកគម្រោងបាល់ទិន្នន័យនេះចេញរបៀបនៃការដកគម្រោងបាល់ទិន្នន័យចេញនេះគឺសង្កត់អានេះចេះសង្កត់សង្កត់កុងតាក់នេះចុះក្រោមហើយគេដកវាដកចេញចេះនេះរបៀបដកវាហើយយើងទូឲ្យល្អមួយសិនទៅហើយនេះជាឌុយទិន្នន័យ scan ដៃរបស់យើងដែលខ្ញុំធ្វើការកំងម៉ូដើម្បីលក់ចែកជូនដល់បងប្អូនជាងដែលមិនទាន់មានម៉ាស៊ីន scan ប្រើប្រាស់នេះគាត់អាចយកអានេះទៅជំនួសបានតួនាទីរបស់វាបានទាំងឆែកកូដកំហូចបានទាំងលុបកូដកំហូចហើយនឹង reset ម៉ៃតូ reset សប៉ាពីអីបានទាំងអស់ អឺជំហានដំបូងគឺយើងត្រូវដតដកក្បាលទិន្នន័យនេះចេញហើយយើងដតឧបករណ៍យើងចូលដតទៅតាមពោករបស់វានេះពោកលឹះរបស់វាដតចូលហើយប្លែកទៅហើយបន្ទាប់មកទៀតកុងតាក់របស់យើងត្រូវបើកនៅទីតាំង on មានន័យថាបើកនៅទីតាំងដែលទីតាំងបើនេះអាសញ្ញាលេខដកនេះគឺបើដល់ខាងនេះគឺបិទនេះខាងនេះគឺផ្ដាច់ខាងនេះគឺភ្ជាប់បើកនៅទីតាំងដែលភ្ជាប់ចេះហើយបន្ទាប់មកទៀតយើងបើកសពេលដែលយើងបើកសបើសិនជាម៉ូតូនោះធ្លាប់មានជាប់កូដកំហូចវានឹងលូតកូដកំហូចនៅលើសញ្ញាកុងទឿនេះនៅលើសញ្ញាឆែកនេះយើងបើកសមកទៅពីបើកសហើយយើងសង្កេតមើលឃើញទេនេះវាលូតកូដកំហូចហើយមានន័យថាម៉ូតូនេះជាប់កូដតែមកខ្ញុំរៀប10អាលូតយឺតចេះអាលូតយឺតយឺតនេះយើងហៅហៅរៀបម្ដង10ហើយអាលូតញៀបញៀបនោះ2មានន័យថាម៉ូតូនេះជាប់កូដកំហូចលេខ12កូដកំហូចលេខ12ដងគឺជាកូដរបស់ប៊ីសាំងបាទកូដកំហូចរបស់12ដងជាកូដកំហូចរបស់ប៊ីសាំងហើយវីដេអូនេះគឺមានតែប៉ុណ្ណេះឯងគ្រាន់តែចង់បង្ហាញបងប្អូនពីរបៀបនៃការឆែកកូដកំហូចដែលជាប់ពីអតីតកាលមានន័យថាវាជាប់ពីមុនមកណាតើវាជាប់កូដកំហូចអីខ្លះគឺរបៀបនៃការធ្វើគឺយើងចូលបែបនេះឯងគឺងាយងាយបងប្អូនអាចបើមានតែឌុយទិន្នន័យនេះមួយគឺបងប្អូនអាចអឺឆែកកូដកំហូចបានងាយងាយហើយនៅវីដេអូបន្ទាប់ខ្ញុំនឹងធ្វើវីដេអូទាក់ទងនឹងការលុបកូដកំហូចបាទអរគុណ។